앉고 있죠. អង្គនឹងជម្រះប្រកាសបន្តកិច្ចដំណើរការនីតិវិធីសំណាកានីតិវិធីសំណាកានៅថ្ងៃនេះនឹងថ្ងៃស្អែកដែលអង្គជម្រះបានជម្រាបជូនដំណឹងដល់ភាគីនិងសាធារណជនបានជ្រាបកាលពីកំឡុងពេលនៃកិច្ចដំណើរការសំណាកាកាលពីថ្ងៃទី21ខែកញ្ញាឆ្នាំ2017នៅដល់ពីកន្លងទៅនេះគឺកិច្ចដំណើរការសំណាកានីពេលនេះគឺអង្គជម្រះ កំណត់ស្ដាប់សក្ខីកម្មសក្ខីដែលសក្ខីកម្មសក្ខីដែលមានរហស្សនាមTC W104-7-5ហើយមុននឹងអញ្ជើញសក្ខីចូលមកកាន់ទីកន្លែងផ្ដល់សក្ខីកម្មគ្រប់សំណាកាសូមស្រីខ្សែគ្រប់វិធីឡើងរាយការណ៍អំពីស្ថានភាពវត្តមានអវត្តមានភាគីនិងបុគ្គលដែលអង្គជម្រះក៏អញ្ជើញឲ្យចូលរួមនៅក្នុងកិច្ចដំណើរការសំណាកានេះ សូមគ្រប់លោកប្រធានគ្រប់ភាគីទាំងអស់នៅក្នុងរឿងក្តីនេះមានវត្តមានលើកលែងតែជនជាប់ចោតអៀងសេរីអវត្តមានដៃមូលហេតុសុខភាពប៉ុន្តែជនជាប់ចោតបានស្នើសុំលះបង់សិទ្ធិមានវត្តមាននៅក្នុងដំណើរការសកម្មការនៃការស្ដាប់សក្ខីកម្មសាកសី TC W104នៅក្នុងថ្ងៃនេះលោកមេធាវីអានធើវ៉ាខេនមេធាវីអន្តរជាតិការពីក្តីឲ្យលោកខៀវសំផន អវត្តមាននៅក្នុងថ្ងៃនេះនិងថ្ងៃស្អែកដែលមូលហេតុមានធុរៈផ្ទាល់ខ្លួនដែលមិនអាចចូលរួមសកម្មភាពបានសាកសី TCW 475 ដែលត្រូវមកដល់សក្ខីកម្មនៅក្នុងសកម្មភាពថ្ងៃនេះមានវត្តមាននៅបន្ទប់រងចាំការកោះហៅពីអង្គជំនុំជម្រះសាកសីរូបនេះបានបញ្ជាក់ថាតាមសមត្ថភាពដែលគាត់អាចដឹងគឺគាត់មិនមានជាប់ទំនាក់ទំនងញាតិលោហិតឬញាតិពន្ធជាមួយនឹងជនជាប់ចោតទាំង3រូប ឬភាគីដែលមិនដឹងរដ្ឋប៉វេនីណាមួយដែលត្រូវបានទទួលស្គាល់នៅក្នុងរឿងក្តីនេះទេសាកសីបានធ្វើសម្បត្តិរួចហើយនៅចំពោះមុខលោកតាដំបងដែកកាលពីព្រឹកមិញនេះសូមអរគុណបាទអរគុណហើយមានរូបថតថ្ងៃគាត់វិធីមានសាកសីបំរុងនៅទេថ្ងៃនេះសូមគ្រប់លោកប្រធាននៅក្នុងថ្ងៃនេះមិនមានសាកសីបំរុងនៅក្នុងសប្តាហ៍នេះទេសូមអរគុណ បាទអរគុណហើយមុននឹងអញ្ជើញសាកសីចូលមកកាន់កន្លែងផ្ដល់សក្ខីកម្មក្នុងបន្ទប់សំណាកាអង្គជំរះសម្រេចឬសំណើសុំរបស់ជនជាប់ចោតអៀងសេរីអង្គជំរះសាលាដំបងបានទទួលពាក្យសុំរបស់ជនជាប់ចោតអៀងសេរីចុះថ្ងៃទី13ខែកញ្ញាឆ្នាំ2017តាមរយៈមេធាវីការពីក្តីបកគាត់សុំលះបង់សិទ្ធិមានវត្តមាននៅក្នុងបន្ទប់សំណាកា ក្នុងកិច្ចដំណើរការពិភាក្សាដេញដោលចំពួរសាក់សីចំនួន7រូបនិងដើមបណ្ដឹងរដ្ឋប៉វេនីមួយរូបក្នុងចំណោមសាក់សីចំនួន7 រូបក៏មានឈ្មោះសាក់សីដែលមានហស្សនាម TC W 475 ម្នាក់ដែរយោងតាមរបាយការណ៍វិទ្យាសាស្ត្រលេខ 620 MM ខ.ស.ចុះថ្ងៃទី19ខែកញ្ញាឆ្នាំ2012 របស់មន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតបានបញ្ជាក់ថាលោកអៀងសេរីបច្ចុប្បន្នបាននឹងកំពុងតែសម្រាកទទួលការព្យាបាលនៅផ្នែកសង្គ្រោះបន្ទាន់នៃមន្ទីរពេទ្យហើយនឹងវាតម្លៃថាអំពីភាពចាំបាច់ក្នុងការបន្តសម្រាកដើម្បីទទួលការព្យាបាលនៅមន្ទីរពេទ្យនោះហើយយោងតាមសក្ខីកម្មរបស់វេជ្ជបណ្ឌិតពីររូបដែលទទួលពិនិត្យព្យាបាលសុខភាពរបស់អាការៈជំងឺរបស់លោក អៀងសេរីនៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតគឺលោកលឹមវុឋានិងលោកពីប៊ូស៊ូនៅក្នុងសកម្មភាពការពីថ្ងៃសុក្រទី26ខែកញ្ញាឆ្នាំ2012បានបង្ហាញថាលោកអៀងសេរីចាំបាច់ត្រូវនៅសម្រាប់នៅព្យាបាលនៅមន្ទីរពេទ្យបន្តទៅទៀតហើយទំនងត្រូវការពេលវេលាយូរអាចរហូតដល់មួយខែឬពលឹសពីនេះ ហើយនៅពេលនេះលោកអៀងសេរីបានសុំលះបង់សិទ្ធិមានវត្តមាននៅក្នុងបន្ទប់សំណាកាក្នុងកិច្ចពិភាក្សាដេញដោលស្ដាប់សក្ខីកម្មសាក្សីមួយចំនួនដោយមានលក្ខខណ្ឌដោយគាត់មានបញ្ហាសុខភាពត្រូវសម្រាកដើម្បីទទួលការព្យាបាលនៅមន្ទីរពេទ្យតែរូបកាយនិងបញ្ញាស្មារតីរបស់គាត់សមស្របអាចចូលរួមនៅក្នុងកិច្ចដំណើរការសំណាកាបានអង្គជំរះយល់
พร้อมตามตำนานส้มระบบโลกอิงสรีได้สมเหลาบังเซตมีวัตถุมิตรในขนมกัจจมากาสามนาคาจมพัวกาดังดาวสะใสในรูปนี้ให้อันวันนี้คือตามวิธีนไปสมุยพรำในวิธีนในขนมในองค์จมราพิสมัยขนมตลากากัมพูชีมนตรีรัฐบาลตลากาตัดเชิญสะใสทีซีดับยูบุญโดยเจตพรำโจมกันกลายเป็นอัตกิจกรรมในขนมบทุกสำนักกาสมเจริญลุงเมธวีThank you, Mr. President. Good morning, everyone. Very briefly, just by way of clarification, I don't think we've been told, and someone will correct me if I'm wrong, if we have been, the scope of this witness testimony. I assume it's communication structure. This will help us formulating any objections if necessary. I assume it's communication structure, but...ពេលនេះគឺថានឹងត្រូវសួរអំពីរចនាសម្ព័ន្ធទំនាក់ទំនងមិនដឹងថាវាត្រឹមត្រូវឬក៏យ៉ាងណានោះទេสมชีวิตชุนเตอร์ลูกมิตรบีกรมมิตรบีการพิคดายลูกนุนเชียธาสะใสรุมนี้องจุ่มเรียมันบานจุ่มเรียบชุนเตอร์พิคกี้อ่อยดังท้าอันยัดอ่อยพิคกี้สู้ดังดอลขนมกรอบคันสนมเรื่องโซนโซนปีตีเฮ้ยสะใสได้ยื่นบานกับนอตเทอร์นี่คือในขนมรัชนาสัมปอนรัตบาลนังตุ่มเนตตุ่มน้องกาง ีได้ในขนมกรอบขั้นในการดังดาวได้ยื่นกับน็อตสมัยเพื่อสำนักกาแวะปีองค์จำได้บานเพื่อชราจำนวนชราได้หายจำพวกสะใสได้เอาเพื่อกีนั่งคืออาหารส่วนในขนมกรอบขั้นวิชาหลับพิบตุลมตุลีต้องต้องนำเรื่องโซนโซนปีแต่งมูลบ้านขนมกะในมวยจำนวนหายสะใสจังนุสัตย์แต่องค์จำได้บานจูนดำนั้นดาวเพื่อกีจิมมุนสะไซนาได้องยำแรกเหมือนบานจุนดำนังจิมมุนอมปีกรอบคันวิชาลพิบทมตุลีโดยนิตีคือสมองยำแรกกำหัดกำนัดกาบิเพียซาดังดาวสะไซเตอร์ตามกรอบคันในองเฮดจำบัจได้กำนัดยองเพื่อกาบิเพียซาดังดาวโดยเนื้อทีนี้คือสะไซได้ยังกำนัดชั่วโมนี้คือขนมกรอบคันในจำแนกจำนองกลางเงียรัชนาสัมปอนรัฐบาลนั่งตำแหน่งตำแหน่งการเงิน Thank you สมองคนลุกเทียนจะเรียบสัวสะใสไอ้เรื่องนี้มันในชั้นไอ้ยังสมบัติเจ็บมันแทมมันปีระเบียบปลาปลาขบานไมโครนี่ลูกใส่ไปได้ปลาปลาขบานไมโครลูกใส่ดงจำเย็นสัญญาพลึงกระห้องในขบานไมโครนี่หรือมุ้ยก็ลูกใส่มือขังกล้ามเย็นเรียงมูลมุ้ยให้ไปได้เย็นพลึงสัญญากระห้องในหนึ่งขังประอบขบายนั่งหรือก็ขบานไมโครนี่มีในทางขบานไมโครนั่งไมโครโฟนนั่งจับประเด็นเพื่อปฏิบัติการให้ให้ลูกใส่สมจับประเด็นมียีดังไปสำรวจดอลประปวนในการบอกปลายเพียซาพ้องให้ประปวนสำหรับตำแหน่งพ้องไปพูดในที่นี้สาวสามนาการได้ทุ่มตุเล่นะยังมันอายยีลือตียังวีตำแหน่งได้ลูกใส่นี่เราตะไคร่กรรมนั่งโจลตามประปวนสำหรับตำแหน่งกรุบกรอบเนี่ยได้เปียในตึงเกียร์นี่ตาลุสไรชมูไอเต้ลุสไรไอปรับดอลองจำได้บันทีจะสมกรบโลกประเทศ
ខ្ញុំឈ្មោះនឹមសែមបាទអរគុណលោកស្រីនឹមសែមក្រៅពីឈ្មោះនឹមសែមតើលោកស្រីមិនដែលប្រើប្រាស់ឈ្មោះអ្វីផ្សេងទៀតដែរឬទេជាពិសេសឈ្មោះចំនួនសម័យបដិវត្តន៍ចាអត់ទេបាទអរគុណហើយលោកស្រីកើតនៅថ្ងៃខែឆ្នាំណាចាខ្ញុំកើតនៅថ្ងៃទី2ខែកុម្ភៈឆ្នាំ1953បាទអរគុណហើយលោកស្រីសប្តាហ៍នេះមានទីលំនៅនៅទីកន្លែងណាចាសសប្តាហ៍ថ្ងៃរស់នៅភូមិអូ7ឃុំទួលបងរស្រុកម៉ាឡៃខេត្តបន្ទាយមានជ័យបាទអរគុណហើយតើសប្តាហ៍ថ្ងៃនេះលោកស្រីប្រកបមុខរបររកស៊ីធ្វើអ្វីចាសសប្តាហ៍ថ្ងៃនេះខ្ញុំធ្វើស្រែឪពុកបង្កើតរបស់លោកស្រីឈ្មោះអីឪពុកឈ្មោះអឹមត្រកូលអីទៅចាំត្រកូលគាត់ទេអត់បានចាំត្រកូលទេបាទមិនអីទេចុះម្ដាយរបស់លោកស្រីគាត់ឈ្មោះអីដែរចាម្ដាយខ្ញុំឈ្មោះមកកិនបាទអរគុណហើយលោកស្រីចុះប្តីលោកស្រីវិញគាត់ឈ្មោះអីចាប្តីខ្ញុំឈ្មោះខាន់កែនខាន់លីនហៅកែនអរគុណសប្តាហ៍ថ្ងៃគាត់នៅរស់ឬក៏ទទួលមរណភាពហើយចាស់សប្តាហ៍ថ្ងៃគាត់ទទួលមរណភាពហើយលោកស្រីមានកូនប៉ុន្មាននាក់ចាស់ខ្ញុំមានកូន5នាក់បាទអរគុណហើយលោកស្រីបានរៀនសូត្រដល់ថ្នាក់ណាដែរចារៀនបានដល់ថ្នាក់ទី3ទី3ពីសង្គមចាស់ហ៎លៀនរៀនថ្នាក់ទី3ពីសង្គមចាស់មែនទេចាស់ពីសង្គមចាស់លោកស្រីនឹមសែមតាមរបាយការណ៍របស់កឡាមជីសំណាកាអបាញ់មិញនេះថាតាមសមត្ថភាពដែលលោកស្រីអាចដឹងថាលោកស្រីមិនជាប់ញាតិលោហិតឬក៏ញាតិពន្ធជាមួយនឹងបុគ្គលទាំងឡាយដែលត្រូវបានទទួលយកធ្វើជាភិក្ខុដើមមិនដឹងរដ្ឋបាលនេះនៅក្នុងរឿងក្តីនេះទេហើយក៏មិនជាប់ញាតិលោហិតឬក៏ញាតិពន្ធជាមួយនឹងជនជាប់ចោតទាំង3នាក់ដែរគឺលោកនុនជាលោកអៀងសេរីនិងលោកខៀវសំផនតើជាការពិតមែនដែរឬទេចាជាការពិតអរគុណហើយតាមរបាយការណ៍របស់កឡាមជីអបាញ់មិញនេះដែរថាលោកស្រីបានធ្វើសម្បត្តិរួចហើយមុននឹងចូលមកកាន់បន្ទប់សំណាកានេះតើពិតមែនដែរទេចាមែនបាទអរគុណហើយអង្គជំរះសូមជំរាបប្រាប់អំពីសិទ្ធិនិងករណីយកិច្ចក្នុងនាមលោកស្រីមកផ្ដល់សេចក្ដីកម្មនៅចំពោះមុខអង្គជំនុំជម្រះនាពេលនេះលោកស្រីនឹមសែមក្នុងនាមលោកស្រីជាសាក្សីនៅក្នុងកិច្ចដំណើរការសន្និការនៅចំពោះមុខអង្គជំនុំជម្រះនេះលោកស្រីអាចបដិសេធក្នុងការឆ្លើយតបទៅនឹងសំណួរឬការសុំឲ្យលោកស្រីធ្វើអត្ថាធិប្បាយឬអំណះអំណាងណាមួយឬច្រើនដែលនាំឲ្យដាក់ពិរុទ្ធភាពលើខ្លួនឯងសិទ្ធមិនធ្វើសក្តិកម្មប្រឆាំងនឹងខ្លួនឯងមានន័យថាដោយសារតែចម្លើយ
ឬសក្តិអធិបាយឬអំណះអំណាងទាំងនោះរបស់លោកស្រីនាំឲ្យលោកស្រីនឹងអាចត្រូវទទួលរងនៅការចោទប្រកាន់អំពីករណីកិច្ចក្នុងនាមលោកស្រីជាសាក្សីត្រូវផ្ដល់សក្ខីកម្មនៅក្នុងកិច្ចដំណើរការសំណាក់ការនេះដោយលោកស្រីត្រូវឆ្លើយតបទៅនឹងសំណួរទាំងឡាយដែលភាគីឬអង្គជំរះបានសួរចំពោះលោកស្រីលើកលែងតែក្នុងករណីឆ្លើយនឹងសំណួរឬអត្ថាធិប្បាយឬការអំណះអំណាងណាមួយដែលនាំឲ្យដាក់វិរុទ្ធភាពលើខ្លួនឯងដូចយើងបានជម្រាបខាងលើអំពីមិញនេះហើយលោកស្រីត្រូវតែឆ្លើយតែការណាដែលពិតដែលខ្លួនបានដឹងបានឮបានឃើញបានចាំឬធ្លាប់មានបទពិសោធន៍ជួបប្រទះឬបានធ្វើការសង្កេតដោយផ្ទាល់នៅព្រឹត្តិហេតុនៅហេតុការណ៍ទាំងឡាយដែលពាក់ព័ន្ធនឹងសំណួរដែលភាគីឬចៅក្រមនៃអង្គជំរះសួរលោកស្រីតើលោកស្រីយល់ទេអំពីសិទ្ធិនឹងករណីកិច្ចនេះចាយល់បាទអរគុណហើយលោកស្រីនឹមសែមតើលោកស្រីធ្លាប់បានផ្ដល់កិច្ចសម្ភាសជាមួយនឹងអ្នកស៊ើបអង្កេតនៃការិយាល័យសហជាក្រមស៊ើបអង្កេតដែរទេក្នុងអំឡុងពេលពីមុនពីប្រហែលឆ្នាំកន្លងមកនេះហើយប្រសិនបើធ្វើសម្ភាសនោះគឺប្រព្រឹត្តទៅប្រហែលលើកធ្វើនៅកន្លែងណាហើយធ្វើនៅពេលណាចាបានធ្វើតែម្ដងនៅផ្ទះរបស់ខ្ញុំហត់ចាំពីឆ្នាំបាទអរគុណហើយបើតាមសមត្ថភាពដែលលោកស្រីអាចដឹងនឹងចងចាំថាតើលោកស្រីអាចបញ្ជាក់បានដែរទេថានៅមុនពេលដែលលោកស្រីចូលមកផ្ដល់សក្ខីកម្មនេះតើលោកស្រីបានពិនិត្យឬបានអាននៅកំណត់ហេតុដែលលោកស្រីបានធ្វើសម្ភាសជាមួយនឹងអ្នកធ្វើបង្កេតកាលពីមុននោះដើម្បីរំលឹកការចងចាំដែរឬទេចាបានអានជាច្រើនលើកច្រើនសារដែរហើយបើតាមសមត្ថភាពដែលលោកស្រីអាចដឹងនឹងចងចាំថាតើលោកស្រីអាចបញ្ជាក់បានដែរទេថាកំណត់ហេតុស្ដាប់ចម្លើយឬអត្តខ័យកម្មដែលលោកស្រីបានអានដើម្បីរំលឹកការចងចាំនោះពិតជាត្រឹមត្រូវឬស៊ីសង្វាក់គ្នាស្របគ្នាទៅនឹងចម្លើយដែលលោកស្រីដែលបានធ្វើសម្ភាសជាមួយអ្នកស៊ើបអង្កេតកាលពីមុនដែលលោកស្រីអះអាងថាធ្វើនៅនឹងផ្ទះរបស់លោកស្រីដែរឬទេចាត្រឹមត្រូវហើយបាទអរគុណហើយអង្គជំរះសូមជម្រាបទៅតំណាងថាប្រញ្ញាថាក្នុងកិច្ចដំណើរការនីតិវិធីវិភាសាស្ដាប់តក្កម្មសាក្សីរូបនេះអង្គជំរះផ្ដល់វិធីការជូនទៅតំណាងថាប្រញ្ញាតាំងសំណួរនេះដល់ចំពោះសាក្សីនេះមុនភាគីដទៃទៀតនៃរឿងក្តីហើយអង្គជំរះក៏សូមជម្រាបជូនផងដែរថាតំណាងថាប្រញ្ញានិងក្រុមមេធាវីនាំមុខតំណាងដើមដឹងរອບនេះមានរយៈពេល1ថ្ងៃក្នុងការសួរនេះដល់សាក្សីរូបនេះសូមអញ្ជើញបាទសូមគោរពលោកប្រធានសូមគោរពលោកស្រីចក្រមសូមគោរពលោកស្រីទាំងអស់ដែលមានវត្តមាននៅសំណាក់ការនៅពេលនេះសូមជម្រាបសួរលោកស្រីនឹមសែមបាទសូមជម្រាបសួរបាទខ្ញុំឈ្មោះចន្ទរាស្មីជាសាភិញ្ញារឹងជាតិនៅសាលាក្តីនេះសូមអនុញ្ញាតជម្រាបសួរសំណួរមួយចំនួនតទៅនឹងអ្វីដែលលោកស្រីបានចងចាំបាននឹងលឺនៅក្នុងអតីតកាលពលគឺនៅក្នុងព្រឹត្តិការណ៍មុនឆ្នាំ1975និងក្រោយឆ្នាំ1975សំណួរជាដំបូងនេះខ្ញុំសូមសួរលោកស្រីតើតើទៅនឹងព្រឹត្តិការណ៍មុនថ្ងៃទី17ខែមេសាឆ្នាំ1975ខ្ញុំសូមផ្ដោតជាសំខាន់ទៅលើចន្លោះឆ្នាំ1968និងឆ្នាំ1974សំណួរដែលខ្ញុំសួរលោកស្រីមានដូចតទៅសូមលោកស្រីស្ដាប់ហើយវាតាឆ្លើយឲ្យបានច្បាស់ប្រសិនបើលោកស្រីចង់ចាំបាទសំណួរទី1សូមសួរថាតើនៅពេលណាដែលលោកស្រីបានចូលរួមនៅក្នុងចលនាបដិវត្តន៍
ចាស់នៅឆ្នាំ1968បាទអរគុណតើមូលហេតុអ្វីបានជាលោកស្រីចូលរួមនៅក្នុងចលនាបដិវត្តន៍នោះចាពេលនោះគឺបងប្រុសខ្ញុំនឹងបានចូលព្រៃមុនខ្ញុំហើយគាត់ក៏បានផ្ញើសម្បត្តិទៅផ្ទះវិញក៏រដ្ឋការភូមិនឹងចាប់បានហើយក៏ខ្ញុំនឹងខ្លាចទាហានខាងសម័យនោះគឺលន់នល់ឬក៏សម្ដេចខ្ញុំអត់ចាំណាខ្លាចចាប់ក៏បងស្រីនិងខ្ញុំនឹងក៏នាំគ្នាចូលមកព្រៃសូមអរគុណតើលោកស្រីអាចបញ្ជាក់បានទេថាខ្លឹមសារសម្បត្តិនឹងមានន័យដូចម្តេចបានជាលោកស្រីភ័យម្ល៉េះបានជាលោកស្រីចូលរួមនៅក្នុងចលនាបដិវត្តន៍ចាខ្ញុំអត់បានចាំទេខ្លឹមសារសម្បត្តិនោះអរគុណនៅពេលដែលលោកស្រីចូលទៅក្នុងចលនាបដិវត្តន៍តើគេឲ្យលោកស្រីធ្វើអ្វីខ្លះបាទចាចូលទៅដំបងទៅនៅភ្នំអរ៉ាល់ហើយក៏គេឲ្យខ្ញុំនឹងធ្វើរៀនពេទ្យហើយរៀនពេទ្យបានរយៈមិនដល់មួយខែផងក៏គេដឹងថាខ្ញុំនឹងចេះច្រៀងក៏គេឲ្យខ្ញុំនឹងចូលសិល្បៈនេះតាមបាទអរគុណតើលោកស្រីអភិជ្ជៈបានទេខ្លឹមសារនៃការបង្កើតសិល្បៈរបស់ចលនាបដិវត្តន៍នាសម័យនោះក្នុងគោលបំណងអ្វីបាទខ្លឹមសារពេលនោះគឺដើរច្រៀងអប់រំតាមភូមិពីខ្លឹមសារបដិវត្តខ្ញុំសឹកចាំដែរបាទសូមអរគុណនៅក្នុងចន្លោះឆ្នាំ1968ដល់ឆ្នាំ1974តើលោកស្រីធ្លាប់បានក្លាយជាសមាជិករបស់បក្សកុម្មុយនីស្តកម្ពុជាដែរឬទេបាទចាក្នុងចន្លោះឆ្នាំហ្នឹងតើគេបានបញ្ចូលខ្ញុំក្នុងសមាជិកបក្សកុម្មុយនីស្តកម្ពុជាហើយអ្វីបានជាគេបញ្ចូលលោកស្រីចូលទៅក្នុងសមាជិកបក្សកុម្មុយនីស្តកម្ពុជាគឺខ្ញុំនឹងជាវណ្ណៈកសិករក្រីក្រឃើញតែវណ្ណៈល្អក៏គេបញ្ចូលតើអ្នកណាជាអ្នកបញ្ចូលឈ្មោះលោកស្រីឲ្យចូលទៅក្នុងសមាជិកបក្សកុម្មុយនីស្តកម្ពុជានៅក្នុងសម័យកាលនោះពេលនោះគឺលោកហ៊ូនឹមតើគេបញ្ចូលលោកស្រីចូលទៅក្នុងសមាជិកបក្សកុម្មុយនីស្តកម្ពុជានឹងនៅទីកន្លែងណាបាទគឺមន្ទីរមួយខ្ញុំមិនចាំមន្ទីរផ្លេចហើយនៅខេត្តកំពង់ធំនៅក្នុងព្រៃសូមអរគុណ
តើលោកស្រីត្រូវបានគេធ្លាប់បញ្ចូលលោកស្រីចូលទៅក្នុងសមាជិកសម្ព័ន្ធយុវកកដែរឬទេបាទចាពេលដំបូងចូលសមាជិកសម្ព័ន្ធយុវកកក្រោយមកបានចូលបាក់បាទអំបញ្ញមិញលោកស្រីបានមានប្រសាសន៍ថាលោកហ៊ុនដឹមជាអ្នកបញ្ចូលលោកស្រីជាសមាជិកបកគមនីកម្ពុជាតើលោកស្រីស្គាល់លោកហ៊ុនដឹមដោយរបៀបណាដែរបាទតើស្គាល់រស់នៅក្នុងមន្ទីរជាមួយមន្ទីរខ30ឬក៏ខ្ញុំមិនចាប់ផ្លិចទេអរគុណតើលោកស្រីដឹងអំពីទូនន្ទីរបស់លោកហ៊ុនដឹមនៅសម័យនោះតើគាត់កាន់ទូនន្ទីអ្វីខ្លះបាទគាត់មានសិទ្ធិអំណាចសម្រាប់អ្វីខ្លះបាទចាខ្ញុំអត់បានដឹងទេអំបញ្ញមិញលោកស្រីបានមានប្រសាសន៍ថាលោកស្រីធ្លាប់នៅខេត្តកំពង់ស្ពឺតើបន្ទាប់ពីខេត្តកំពង់ស្ពឺលោកស្រីផ្លាស់ទីទៅកន្លែងណាផ្សេងទៀតហើយលោកស្រីធ្វើអ្វីដែរបាទនៅកន្លែងថ្មីនោះចាផ្លាស់ពីខេត្តកំពង់ស្ពឺគឺទៅខេត្តកំពង់ធំពេលនោះនៅជាសិល្បៈទៅកន្លែងសិល្បៈភូមិភាគ304នៅហាត់រៀននៅទីនោះបាទតើលោកស្រីអាចបញ្ជាក់បានទេថាតំបន់304នោះស្ថិតនៅទីតាំងណាច្បាស់លាស់បាទទីតាំង304នោះនៅក្នុងព្រៃដែរខ្ញុំមិនចាំនៅខេត្តកំពង់ធំនឹងនៅជិតភូមិស្អីភូមិកគីផ្លេចហើយអរគុណតើនៅតំបន់304នោះលោកស្រីនៅអស់រយៈពេលប្រមាណហើយលោកស្រីធ្វើកិច្ចការអ្វីខ្លះបាទនៅទីនោះបាទនៅ304រយៈពេលអាចមួយឆ្នាំបានឡើងទៅមន្ទីរមជ្ឈិមធ្វើជាសិល្បៈក៏ដែរលោកស្រីគាត់ធ្វើជាសិល្បៈតើលោកស្រីគ្រាន់តែជាអ្នកចម្រៀងឬក៏លោកស្រីធ្វើកិច្ចការអ្វីទៀតក្នុងវិស័យសិល្បៈនៅក្នុងសិល្បៈហ្នឹងគ្រាន់តែជាអ្នកច្រៀងខ្លះនិងរបាំតែប៉ុណ្ណោះអរគុណតើលោកស្រីអាចបញ្ជាក់ជូនអង្គសនាការដោយសង្ខេបបានដែរឬទេថាតើនរណាខ្លះជាសមាជិកគណៈកម្មាធិការភូមិភាគ304បាទនៅក្នុងឆ្នាំ1974តើខ្ញុំអត់ចាំអរគុណតើលោកស្រីចងចាំបានទេថាអ្នកណាគេជាប្រធានក្រុមសិល្បៈរបស់លោកស្រីនៅក្នុងសម័យមុនឆ្នាំ1975នោះបាទចាត់ប្រធានរបស់ខ្ញុំឈ្មោះត្រីហៅសៅធានសិល្បៈ
តើគាត់ជានរណាដែរបាទគាត់ជាអនុធនសាសនៅទីក្រុងភ្នំពេញចូលតស៊ូដែរអរគុណនៅពេលដែលលោកស្រីឆ្លើយនៅសំណួរទាំងឡាយរបស់ភ្នាក់ងារខាងកាល័យសហជីវកម្មស៊ើបអង្កេតដែលបានសួរលោកស្រីកន្លងមកលោកស្រីបានបញ្ជាក់ថាលោកស្រីស្គាល់សសៀកតើលោកស្រីអាចបញ្ជាក់បានទេថាសសៀកគឺជានរណាបាទសសៀកលោកស្រីសសៀកបាទជានរណាចាសសៀកហ្នឹងកាលមុនឈ្មោះស៊ីមមកពីខេត្តកំពង់ចាមឬក៏ព្រៃវែងទេចូលសិល្បៈនៅជាមួយខ្ញុំនៅមន្ទីរស6អញ្ចឹងលោកស្រីសសៀកហ្នឹងនៅក្នុងក្រុមជាមួយលោកស្រីនៅក្នុងភូមិភាគជាមួយគ្នាឬក៏ភូមិភាគខុសគ្នាភូមិភាគ304ឬក៏ភូមិភាគណាផ្សេងទៀតនៅពេលដែលលោកស្រីស្គប់ស្គាល់គាត់នោះបាទចូលមកហ្នឹងតែគេហៅស6ហ្នឹងគឺសិល្បៈមជ្ឈមហើយនៅប៉ិននៅក្នុងតំបន់ភូមិភាគ304ហ្នឹងដែរអរគុណតើលោកស្រីអាចបញ្ជាក់បានទេថានៅក្នុងអំឡុងពេលដែលលោកស្រីនៅខេត្តកំពង់ធំរហូតដល់ឆ្នាំ1974តើលោកស្រីធ្លាប់បានឃើញដែរឬទេនៅមានដឹកនាំរបស់បក្សកុម្មុយនីសកម្ពុជានៅមានដឹកនាំរបស់អតីតរបស់ខ្មែរក្រហមដូចជាលោកពុលពតនួនជាអៀងសេរីខឿនសំផនសុនសេនជាដើមតើលោកស្រីធ្លាប់បានឃើញតើទាំងអស់នោះដែរឬទេបាទចាខ្ញុំធ្លាប់ឃើញអ៊ំនួនជាទៅរៀនជាមួយគាត់ក្រៅពីលោកនួនជាតើលោកស្រីបានឃើញមេដឹកនាំមានឈ្មោះណាផ្សេងទៀតដែរឬទេអត់ទេតើលោកនួនជាបានជួបលោកស្រីនឹងនៅក្នុងស្ថានភាពពេលប្រជុំឬក៏ជួបរបៀបណាបាទចាពេលរៀនសូត្រសាលារៀនខាងយោបាយលោកស្រីបានជួបគាត់ញឹកញាប់ដែរទេឬក៏ជួបបានប្រហែលដងដែរបាទជួបបានតែម្ដងអរគុណតើនៅពេលនោះលោកស្រីបានដឹងទូរនទីគាត់ជាអ្វីទេនៅក្នុងពេលដែលលោកស្រីជួបគាត់ហ្នឹងបានដឹងថាគាត់ធ្វើអ្វីដែរទេបាទតែពេលជួបគាត់នឹងខ្ញុំមិនដឹងថាទីនេះដឹងថាគាត់តែគាត់មកបង្រៀនតែប៉ុណ្ណឹងអរគុណលោកស្រីអាចចងចាំបានទេថាការបង្រៀនរបស់គាត់លោកនួនជាបង្រៀនលោកស្រីបង្រៀនដល់អ្នកដទៃទៀតតើខ្លឹមសារសំខាន់នៃការបង្រៀននឹងផ្ដោតទៅលើខ្លឹមសារអ្វីគាត់និយាយពីរឿងអ្វីបាទចាខ្ញុំអត់បានចាំទេផ្លេចតើលោកស្រីចងចាំទីកន្លែងដែលលោកនួនជាបានបង្រៀនលោកស្រីដែរទេនៅទីកន្លែងណាជាក់ច្បាស់បាទចាស់នៅមន្ទីរខ30អរគុណទូស្រីអាចបញ្ជាក់បានទេថាតើទីកន្លែងដែលមានដឹកនាំស្ថាប័ននៅដូចជាលោកនួនជាទៅខេត្តកំពង់ធំនោះ
តើគាត់ស្នាក់នៅទីកន្លែងណាជាក់ច្បាស់បាទចាខ្ញុំអត់ដឹងដែរអរគុណតើលោកស្រីបានចាំចាំទេថានៅក្នុងចន្លោះឆ្នាំ1973នៅឆ្នាំ1974តើលោកស្រីបានដឹងថាលោកនួនជាគាត់នៅទីកន្លែងណាដែរទេគាត់ធ្វើអ្វីដែរទេបាទObjection, Your Honor. Let call. សូមជំទាស់លោកប្រធានសូមជួយសាកសួរមកតន់ឆ្លើយAt least the way the question was phrased in English clearly called for speculation. Could he know, could she know, would she know? Obviously, those kinds of questions have been not allowed by this chamber on a regular basis, so an object on the basis that it's speculative. So, សំណួរខ្ញុំសួរមិញគឺចង់សំដៅទៅលើតើលោកស្រីនឹមសែមហ្នឹងគាត់បានដឹងឬតាមការចងចាំរបស់គាត់នៅក្នុងពេលដែលគាត់ជួបជាមួយលោកនួនជានៅក្នុងពេលដែលរៀនវគ្គនយោបាយហ្នឹងតើលោកនួនជានឹងបានបញ្យលបានប្រាប់គាត់អំពីកិច្ចការទូតនទីឬក៏កន្លែងដែលគាត់ស្ថិតនៅក្នុងពេលដែលគាត់ធ្វើសកម្មភាពនៅក្នុងឆ្នាំ1974មុន1974ដែរទេបាទសំណួរនេះគឺចង់សំដៅទៅលើអ្វីដែលគាត់ចងចាំបាទសូមគាត់មកចងចាំទេខ្ញុំសួរសំណួរបន្តទៀតបាទបាទស្រីជំទាស់នឹងស្មងហេតុនៃស្រីជំទាស់មិនមានមូលដ្ឋានត្រឹមត្រូវទេសាស្ត្រីឆ្លើយតបទៅនឹងសំណួរដែលសួរចងក្រោយមិនមែននេះប្រសិនបើលោកស្រីចងចាំលោកស្រីខ្ញុំសូមអនុញ្ញាតសួរលោកស្រីម្ដងទៀតតើតើលោកស្រីចងចាំបានដែរឬទេថានៅក្នុងចន្លោះឆ្នាំ1973ដល់ឆ្នាំ1974តើលោកស្រីមានដែរឬលោកនួនជាបាននិយាយប្រាប់លោកស្រីដែរឬទេថាគាត់ស្ថិតនៅទីកន្លែងណាហើយគាត់ធ្វើអ្វីខ្លះបាទនៅក្នុងពេលដែលលោកស្រីបានចូលរួមពីវគ្គនយោបាយជាមួយនឹងគាត់នៅខេត្តកំពង់ធំនោះបើសិនលោកស្រីចងចាំមានតើឆ្លើយបើតែបើអត់ទេខ្ញុំសូមបន្តសំណួរទៅទៀតចាអត់ចាំទេអរគុណលោកប្រធានខ្ញុំសូមអនុញ្ញាតតសំណួរទៅមុខទៀតលោកស្រីតើលោកស្រីស្គាល់ឃុំពីមដែរទេបាទឃុំពីមឃុំពីមជាឃុំបាទមានខ្ញុំមានន័យថាលោកស្រីធ្លាប់នៅទីនោះធ្វើការឬក៏យ៉ាងម៉េចបាទឃុំពីមជាស្រុកកំណើតរបស់ខ្ញុំលោកមេធាវីលោកតំណាងសហប្រញ្ញាគួរតែសួរឲ្យច្បាស់លាស់ពាក្យថាភូមិពីមឬក៏ឃុំពីមនោះតំណងជានៅកម្ពុជាច្រើនណាស់អាចឆ្លើយមិនត្រូវទេណាបាទអាចជម្រាបដល់ស្រុកឬខេត្តទៀតអានឹងបានអាចយល់បានថាតើភូមិពីមឃុំពីមមួយណាដែលលោកមានបំណងសួរឲ្យសាកសួរឆ្លើយអរគុណលោកប្រធានសំណួរដែលខ្ញុំសួរមិញគឺសំដៅលើឃុំពីមនៅស្រុកកំពង់ត្រឡាចខេត្តកំពង់ឆ្នាំងឥឡូវនេះចម្លើយរបស់គាត់គឺត្រូវនឹងអ្វីដែលគាត់បានឆ្លើយនៅជាមួយនឹងការឡាយសារចុះក្រុមសង្កេតហើយគឺគាត់បានកើតនៅទីនោះបាទខ្ញុំសូមអនុញ្ញាតបន្តទៅទៀតលោកស្រីនឹមសែមនៅក្នុងឆ្នាំ1973ដល់74តើលោកស្រីដឹងទេថាមាននាំបកគុំនេះកម្ពុជាបើសិនជាលោកស្រីចងចាំតើមាននាំបកគុំនេះកម្ពុជាមានមូលដ្ឋាននៅតំបន់ក្បែរនោះឬក៏នៅតំបន់ណានៅតំបន់ក្បែរឃុំពីមដែរឬទេឬក៏មិនស្ថិតនៅក្បែរតំបន់ឃុំពីមស្រុកកំពង់ត្រឡាចខេត្តកំពង់ឆ្នាំងទេចាអត់នៅខេត្តណាដែលឃុំពីមហ្នឹងទេបាទបើសិនជាមិននៅក្បែរនោះទេតើលោកស្រីអាចបញ្ជាក់បានទេថា
មានដំណំបកនៅកម្ពុជានឹងមានមូលដ្ឋានកន្លែងធ្វើការរបស់គាត់ស្ថិតនៅតំបន់ណាជាមូលដ្ឋានដ៏សំខាន់នោះបាទបើសិនជាលោកស្រីចងចាំចាគឺស្ថិតនៅខេត្តកំពង់ធំនិងកំពង់ចាមអរគុណលោកស្រីឥឡូវនេះខ្ញុំសូមវិលចូលទៅក្នុងប្រធានបទមួយទៀតដែលតាក់ទងនឹងចន្លោះឆ្នាំ1974ដល់ឆ្នាំ1975គឺខ្ញុំសួរក្នុងចន្លោះឆ្នាំ1974ដល់ឆ្នាំ1975តាក់ទងនៅក្នុងឆ្នាំ1974តើលោកស្រីធ្លាប់បានធ្វើដំណើរទៅបរទេសជាមួយនឹងមេដឹកនាំណាដែរឬទេបាទចាក្នុងឆ្នាំ1974ខ្ញុំបានទៅបរទេសជាមួយលោកអៀងសេរីលោកខៀវសំផនលោកទីអលនិងលោកស្រីអៀងធីរិតបាទអរគុណតើលោកស្រីធ្វើដំណើរទៅបរទេសនោះសំដៅទៅប្រទេសណាខ្លះចាដែលទៅនោះគឺមាន13ប្រទេសមានប្រទេសវៀតណាមប្រទេសចិនប្រទេសកូរ៉េខ្ញុំចាំមិនអស់ហើយអរគុណតើលោកស្រីធ្វើដំណើរទៅទីនោះក្នុងគោលបំណងអ្វីតើគណៈបតិភូដែលទៅនោះក្នុងគោលបំណងអ្វីជាសំខាន់បាទចាខ្ញុំមិនចាំទេគ្រាន់តែខ្ញុំហ្នឹងទៅខាងសិល្បៈតែប៉ុណ្ណោះអរគុណតើលោកស្រីទៅទីនោះទៅប្រហែលដងទៅញឹកញាប់ដែរឬទេហើយលោកស្រីដឹងថាមានរណនបានចាក់ចេញទៅក្រៅប្រទេសញឹកញាប់ដែរឬទេនៅក្នុងឆ្នាំ1974បាទចាខ្ញុំទៅតែមួយដងហើយគណៈប្រតិភូដែលទៅបរទេសហ្នឹងមិនជាញឹកញាប់ប៉ុន្មានទេខ្ញុំដឹងតើលោកស្រីអាចបញ្ជាក់បានទេថាពេលវេលានៃការចាក់ចេញពីប្រទេសកម្ពុជាទៅបរទេសតើទៅប្រទេសមួយមួយហ្នឹងឆ្នាំខែណាដែរលោកស្រីអាចបញ្ជាក់ចងចាំបានទេបាទឧទាហរណ៍ថាទៅអាហ្វ្រិកឆ្នាំណាទៅប្រទេសចិននៅឆ្នាំណាបាទតើលោកស្រីអាចបញ្ជាក់បានដែរឬទេបាទចាទៅតែម្ដងហ្នឹងវាមាន13ប្រទេសហ្នឹងក្នុងរយៈមួយខែប៉ុន្តែប្រទេសមួយមួយខ្ញុំអត់ចាំថាប៉ុន្មានថ្ងៃពីខែ4អរគុណតើលោកស្រីធ្លាប់ស្គាល់លោកទីវអលដែរទេបាទតើលោកស្រីធ្លាប់ស្គាល់លោកទីវអលលោកស៊ុនស៊ីគឿនដែរទេចាធ្លាប់ស្គាល់លោកទីអលហើយលោកមកដឿនអរគុណតើលោកស្រីអាចបញ្ជាក់បាននេះថាលោកទីអលនិងលោកស៊ុនស៊ីគឿនហ្នឹងគាត់ធ្វើអ្វីនៅក្នុងសម័យនោះបាទលោកប្រធានសាស្ត្រីមកអត់ឆ្លើយតបសូមអញ្ជើញលោកមេធាវីដល់សូមអរគុណលោកប្រធានអបាញ់មិញនេះតំណាងសាភិញ្ញាជាតិបានចោទសំណួរ2ចំណុចទៅលើសាស្ត្រីទី1គឺបុគ្គលឈ្មោះទីវអលនិងទី2សួងស៊ីគឿនហើយសាស្ត្រីបានឆ្លើយស្គាល់តែម្នាក់ទេគឺទីវអលហើយសួងស៊ីគឿនសាស្ត្រីអត់បានបញ្ជាក់ទេដូច្នេះសូម
សាប្រាញ្ញាមេត្តាបញ្ជាក់ចំណុចនេះដើម្បីថាតើស័ក្តិសិទ្ធិស្គាល់ឬអត់ដើម្បីអាចបន្តសនុះទៀតបាទសូមអរគុណអរគុណខ្ញុំសូមបញ្ជាក់ឡើងវិញអំបញ្ញមិញនេះគឺលោកសាលោកស្រីនឹមសែមបានបញ្ជាក់ថាលោកគាត់ស្គាល់គាត់ទីអល់ឥឡូវខ្ញុំសូមពិសួរបញ្ជាក់ម្ដងទៀតថាតើលោកស្រីធ្លាប់បានស្គាល់ធ្លាប់បានឮឈ្មោះសួងស៊ីគឿនដែរទេបើអាចមានការស្ដាប់ច្រឡំបាទសូមអញ្ជើញមេតាបញ្ជាក់ម្ដងទៀតបាទសួងស៊ីគឿនបាទចាស្គាល់ទៅពេលនោះទៅទស្សនកិច្ចជាមួយអរគុណអញ្ចឹងមានន័យថាលោកស្រីស្គាល់លោកទីអល់និងលោកសួងស៊ីគឿនបាទបាទអរគុណច្រើនលោកស្រីតើលោកស្រីបានដឹងទេថាលោកទីអល់និងលោកសួងស៊ីគឿននៅពេលនោះគាត់ធ្វើអ្វីដែរបាទគាត់កាន់មុខតំណែងអ្វីនៅក្នុងពេលនោះឬក៏លោកស្រីមិនបានដឹងទេសូមលោកស្រីមេត្តាបញ្ជាក់បាទចាខ្ញុំអត់ដឹងអរគុណសូមលោកស្រីមេត្តាជួយបញ្ជាក់អំពីការធ្វើដំណើរទៅអឺរ៉ុបលោកស្រីបានបញ្ជាក់មិញថាទៅ13ប្រទេសតើលោកស្រីបានទៅទាំង13ប្រទេសឬក៏លោកស្រីបានទៅតែប្រទេសណាក្នុងចំណោម13ប្រទេសនោះចាបានទៅទាំង13ប្រទេសបាទអរគុណលោកស្រីអាចបញ្ជាក់បានទេថានៅអឺរ៉ុបតើលោកស្រីធ្វើអ្វីនៅពេលទៅដល់អឺរ៉ុបហើយគណៈប្រតិភូពេលទៅដល់អឺរ៉ុបនោះតើគាត់ធ្វើអ្វីខ្លះពេលទៅដល់អឺរ៉ុបគណៈប្រតិភូដើរទស្សនកិច្ចមើលសារមន្ទីរអានឹងពេលខ្ញុំគ្រាន់តែជាអ្នកច្រៀងខ្ញុំបានចាំអរគុណចុះនៅអាហ្វ្រិកពេលទៅដល់អាហ្វ្រិកតើលោកស្រីនិងគណៈប្រតិភូលោកស្រីគាត់បានធ្វើសកម្មភាពអ្វីខ្លះហើយលោកស្រីបានធ្វើអ្វីខ្លះនៅទីនោះពេលទៅដល់អាហ្វ្រិកបាទតែខ្ញុំអត់ចាំទេអូខេខ្ញុំសូមលោកប្រធានខ្ញុំសូមអនុញ្ញាតដកស្រង់ខ្លឹមសារបន្តិចតទៅទៅនឹងចំណុចនេះពីព្រោះលោកសិស្សសិស្សក៏បានចង់ចាំទេបាទដើម្បីជាការរំលឹកការចងចាំរបស់គាត់គឺខ្ញុំយោងទៅលើឯកសារអឺ E3/115និង IS12.8 ការបោះពុំផ្សាយរបស់រណសេខ្ញុំទំដកស្រង់បើសិនជាអនុញ្ញាតតទៅនឹងបញ្ហានេះគឺតទៅនឹងដំណើរទស្សនកិច្ចរបស់គណៈប្រតិភូនៃរណសេរួមជាតិកម្ពុជានៅរាជរដ្ឋាភិបាលរួមកម្ពុជាទៅកាន់ទ្វីបអឺរ៉ុបនិងអាហ្វ្រិកឯកសារនេះគឺបានដកស្រង់ចេញពី AKI នៅថ្ងៃទី21ខែមេសាឆ្នាំ1994ខ្ញុំសូមដកស្រង់ខ្លឹមសារទាំងស្រុងគណៈប្រតិភូនៃរណសេរួមជាតិកម្ពុជានិងរាជរដ្ឋាភិបាលរួមកម្ពុជាដែលមានលោកខៀវសំផនជាប្រធានហើយដែលលោកជាសមាជិកការិយាល័យនយោបាយនៃគណៈមជ្ឈិមរបស់រណសេរួមរួមជាតិកម្ពុជានឹងជាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការពិជាតិនៃរាជរដ្ឋាភិបាលរុកជាកម្ពុជាព្រមទាំងជាអគ្គមេបញ្ជាការនៃកងកម្លាំងរណសេរួមជាកម្ពុជានិងដែលមានលោកអៀងសេរីជាអនុប្រធានដែលលោកជាទីប្រឹក្សាពិសេសនៃអនុប្រធានក្រុមប្រឹក្សារណសេរុករួមជាកម្ពុជាបានចាក់ចេញពីទីក្រុងប៉េកាំងកាលពីថ្ងៃទី19ខែមេសាតាមរយៈយន្តហោះពិសេសដើម្បីទៅបំពេញទស្សនកិច្ចនៅបណ្ដាប្រទេសនានាក្នុងទ្វីបអឺរ៉ុបនិងអាហ្វ្រិកនៅចំណតអាកាសយានដ្ឋានយើងក៏សង្កេតឃើញមានវត្តមាននៃបេសកជនការទូតរបស់ប្រទេសអាល់បានីប្រទេសយូហ្គោស្លាវីប្រទេសរូម៉ានីប្រទេសអាល់ហ្សេរី
ប្រទេសម៉ូរីតានីប្រទេសកាមេរូនប្រចាំនៅប្រទេសចិនផងដែរបញ្ចប់ការដកស្រង់ប៉ុណ្ណេះបាទលោកស្រីនឹមសែមតើអ្វីដែលលើកឡើងនៅក្នុងសារព័ត៌មានអាកាអ៊ីនេះសារព័ត៌មាននេះតើជាការដែលលោកស្រីយល់ថាជាការត្រឹមត្រូវពិតដូចចឹងមែនដែរឬទេបាទឬមួយក៏លោកស្រីមិនចង់ចាំបាទចាពិតវាត្រឹមត្រូវអរគុណខ្ញុំសូមបន្តសំណួរតទៅមុខទៀតលោកស្រីនឹមសែមលោកស្រីធ្លាប់បាននិយាយពីមុននៅចំពោះមុខអ្នកស៊ើបអង្កេតរបស់ការឡាយសហជីវកម្មស៊ើបអង្កេតថាគេធ្លាប់បានជ្រើសឲ្យលោកស្រីទៅធ្វើការនៅប្រទេសវៀតណាមនៅក្នុងឆ្នាំ1974តើនេះជាការពិតដែរឬទេបាទចាជាការពិតអរគុណតើលោកស្រីអាចបញ្ជាក់បានទេថាណ៎ណាគេជាអ្នកជ្រើសលោកស្រីឲ្យទៅធ្វើការនៅប្រទេសវៀតណាមនោះចាខ្ញុំចាំច្បាស់ដែរប៉ុន្តែកាលពេលនោះគឺអ៊ំអៀងសេរីគាត់នាំទៅអរគុណតើគេឲ្យលោកស្រីធ្វើការនៅកន្លែងណាហើយធ្វើកិច្ចការអ្វីខ្លះបាទចាធ្វើការនៅកន្លែងប៉ុស្តិ៍វិទ្យុហើយខ្ញុំជាអ្នកចម្រៀងតើប៉ុស្តិ៍វិទ្យុនោះស្ថិតនៅទីកន្លែងណាលោកស្រីចាំទេបាទប៉ុស្តិ៍វិទ្យុនោះនៅជាយក្រុងហាណូយចាំទីតាំងអរគុណតើអ្នកណាគេជាអ្នកប្រធានវិទ្យុនោះបាទជាប្រធានវិទ្យុនោះគឺខ្ញុំដឹងមិនច្បាស់ដែរមិនដឹងពាក្យអ៊ំអៀងធីរិទ្ធឬក៏បងស៊ូនោះខ្ញុំអត់ចាំដែរតើលោកស្រីអាចបញ្ជាក់បានទេកម្មវិធីវិទ្យុផ្សព្វផ្សាយពីកម្មវិធីអ្វីខ្លះបាទខ្ញុំចាំមិនអស់ទេគ្រាន់តែសបផ្សាយពីដំណឹងឆ្នាំនោះនៅវៃជាមួយអាមេរិកផ្សាយពីដំណឹងសមរភូមិខ្ញុំចាំមិនអស់អរគុណតើកម្មវិធីវិទ្យុនៅណាគេជាអ្នកត្រួតពិនិត្យមុននឹងផ្សាយហើយនៅណាគេជាអ្នកសិក្សាអត្ថបទមុននឹងសបផ្សាយបាទលោកស្រីមានចង់ចាំទេបាទចាខ្ញុំអត់ចាំឯភ្លេចអរគុណតើលោកស្រីនៅទីនោះធ្វើការទៅនេះអស់រយៈពេលប្រមាណឆ្នាំចារយៈពេល1ឆ្នាំលោកស្រីអាចបញ្ជាក់បានទេថាសហការីរបស់លោកស្រីអ្នកដែលធ្វើការជាមួយនឹងលោកស្រីមានអ្នកណាខ្លះលោកឯកលោកស្រីឯករៀបរាប់ឈ្មោះបាននេះបាទទាំងប្រធាននិងសមាជិកដែលធ្វើការជាមួយគ្នានៅក្នុងវិទ្យុនោះទៅចាំផ្លេចអស់ចាំតាលោកមីលោកខុនអត់ចាំអត់សូមអរគុណខ្ញុំសូមឆ្លងទៅសំណួរមួយទៀតដើម្បីបញ្ជាក់អំពីការប្រវត្តិនៃព្រឹត្តិការណ៍បន្ទាប់ពីដំណើររបស់លោកស្រីជាមួយនឹងលោកខៀវសំផននិងលោកអៀងសេរីនៅប្រទេសវៀតណាមនៅប្រទេសចិនកូរ៉េខាងជើងរូម៉ានីយូហ្គោស្លាវីនិងប្រទេសដទៃទៀតបានន័យថាក្រោយពីដែលលោកស្រីធ្វើដំណើរជាមួយអស់លោកតានោះនោះទៅក្រៅប្រទេសតើលោកស្រីបានវិលត្រឡប់មកប្រទេសកម្ពុជាវិញសិនមុននឹង
លោកស្រីធ្វើដំណើរទៅទីក្រុងហាណូយឬមួយក៏ពេលដែលធ្វើដំណើរត្រឡប់មកពីប្រទេសចិនវិញជាមួយលោកខៀវសំផននិងលោកអៀងសេរីលោកស្រីបន្តដំណើរទៅទីក្រុងហាណូយដោយត្រង់តែម្ដងឬក៏យ៉ាងណាបាទចាធ្វើដំណើរទៅទីក្រុងហាណូយតែម្ដងអរគុណលោកស្រីអាចបញ្ជាក់បានទេថាពេលនោះអ្នកណាជាអ្នកប្រាប់លោកស្រីឲ្យធ្វើដំណើរទៅជាមួយនឹងទៅហាណូយអ្នកណាគេប្រាប់លោកស្រីបាទចាអ៊ំអៀងសេរីអរគុណខ្ញុំសូមបន្តដំណើរសំណួរទៅទៀតបន្ទាប់ពីវិលដំណើររបស់លោកស្រីពីប្រទេសអឺរ៉ុបនិងអាហ្វ្រិកមកវិញនៅឆ្នាំ1974តើមានដំណាក់ខ្លះនៅក្នុងចំណោមពួកមេដឹកនាំបកគុនីកម្ពុជាឬរណសេរុរុងជាតិកម្ពុជាបានចាក់ចេញពីប្រទេសចិនជាមួយនឹងលោកស្រីទៅកាន់ប្រទេសវៀតណាមជាមួយនឹងលោកស្រីលោកស្រីអាចរៀបរាប់បានទេថាមានមេដឹកនាំណាខ្លះរបស់បកគុនីកម្ពុជាឬក៏របស់ចលនារណសេរុរុងជាតិកម្ពុជាដែលបានធ្វើដំណើរទៅជាមួយលោកស្រីទៅកាន់ប្រទេសវៀតណាមនៅឆ្នាំនោះបាទគឺឆ្នាំ1974ចាំមានលោកខៀវសំផនលោកទីអលលោកអៀងសេរីហើយនៅក្រុមសិល្បៈ3អ្នកមានខ្ញុំមិត្តសៅនិងមិត្តខុនអរគុណតើលោកស្រីអាចបញ្ជាក់ច្បាស់អំពីការបរិច្ឆេទថ្ងៃខែឆ្នាំដែរឬទេគឺថ្ងៃខែឆ្នាំដែលលោកស្រីវិលពីប្រទេសចិនហើយទៅកាន់ប្រទេសវៀតណាមដោយត្រង់តែម្ដងនោះថាចាំថ្ងៃទេចាំតែខែគឺខែមេសាអត់ចាំថ្ងៃទេខែមេសាឆ្នាំប៉ុន្មានបាទឆ្នាំ1900បាទបាទ1974អរគុណតើអស់លោកដែលជាមានដំណំដែលបានធ្វើដំណើរទៅកាន់ប្រទេសវៀតណាមជាមួយលោកស្រីតើអស់លោកតនុបបានស្នាក់នៅជាមួយនឹងលោកស្រីឬក៏ស្នាក់នៅទីកន្លែងផ្សេងទៀតជាស្នាក់នៅផ្សេងគ្នាអរគុណតើលោកស្រីអាចបញ្ជាក់បានទេថាមានអ្នកណែនាំទាំងអស់ដែលលោកស្រីបានបញ្ជាក់ឈ្មោះអំបញ្ញមិញនេះតើពីដែលគាត់ទៅដល់ប្រទេសវៀតណាមតើគាត់បានធ្វើកិច្ចការអ្វីខ្លះបានធ្វើសកម្មភាពអ្វីខ្លះនៅទីនោះបាទតើខ្ញុំអត់ដឹងតើលោកស្រីអាចបញ្ជាក់បានទេអំពីរយៈពេលដែលអស់លោកមានដំណំទាំងអស់នោះស្នាក់នៅប្រទេសវៀតណាមប្រាក់ពេលអស់ប្រមាណខែឆ្នាំឬក៏យ៉ាងម៉េចបាទតើស្នាក់នៅទាំងដាទស្សនកិច្ចគ្រប់ប្រទេសតែមួយខែប៉ុណ្ណោះចុះពីដែលគាត់ស្នាក់នៅប្រទេសវៀតណាមតើគាត់នៅរយៈពេលប្រមាណបាទមានតែអ៊ំអៀងធីរិតទេស្នាក់នៅមួយឆ្នាំដូចខ្ញុំដែរអរគុណតារោសីបានដឹងអំពីសកម្មភាពរបស់លោកអៀងសេរីនៅលោកខៀវសំផននៅពេលដែលគាត់ចាក់ចេញពីធ្វើដំណើរពីប្រទេសវៀតណាមតើគាត់ធ្វើដំណើរមកប្រទេសកម្ពុជានឹងទៅតំបន់ណាបាទតារុសេមានដឹងទេថាគាត់បានចាក់ចេញពីប្រទេសនឹងវៀតណាមទៅមកកម្ពុជានឹងតើទៅក្នុងតំបន់ណាទៅទីកន្លែងណាតារុសេបានដឹងដែរទេច
จะเติมน้ำบอลกับปงทมขอบคุณแต่ก็เติมที่นู่นน้องคุ้มน้องไว้แต่ก็มีมาปรับลูกใส่ที่นับปีบุญปีแต่ก็จะเจงจะเอาบานปรับเต ขอบคุณลูกเสือได้บานชลอยนุ่งสมนวลบอกย้อมยิบส้มบัตโต้แต่ต้นต้นนั่งประเทศบอสแต่ต้นนั่งกระทรวงคุสนาการนั่งปอดมีนบ้านบริษัทลูกเสือจองจำส้มบริษัทตาชลอยบริษัทจีอ้อจองจำที่มันไอที่ส้มไอชลองตะมุกติดบ้านสมนวลได้ชมจองสูเป็นนี่คือตาเป็นหน้าเป็นประกอบได้ลูกเสือบานเวิร์ดตลอดโจมติการบุเชียวิงตาเป็นหน้าเป็นประกอบได้ลูกเสือบานเวิร์ดโจมติการบุเชียวิงบ้านเจ้าชนำเจ็ดสปรัมขายปรัมบานเบลโมติกัมพูชีวิ่งให้ตัวไว้บานลูกเสือเบลโจรมติกัมพูชีวิ่งคือประเทศกัมพูชีเราหลุดละบานโจรมาวิ่งบาทนึกพิจารณาลุ้ยโจมตอนปฏิกรรมจีตาลุ้ยบานตะรุนในที่ไหนนะหอยบานถือไก่กาไว้บ้างจะโจมาวิ่งในไลน์โฆษณากาถือจีสลับปะก็ได้ขอบคุณแต่เนี่ยนะได้จับตั้งลุ้ยเอาเถือไก่กาในขนมกระทรวงโฆษณากาหนังพอดมิ้นน้องวิสัยศิลปะดอดได้นุกือลูกหูนำขอบคุณตาลูกใส่เพื่อกิจการในขนมกระทรวงโฆษณาการปลอมเมียนขนมนี้อยู่ในศิลปะจับปีปีนะดาวปีนะอริยปีประมาณชั่วโมงเจ้าระยะเป็นมือชั้นน้ำไปจัดสับปรามแล้วจัดสับประมวยขอบคุณตาลุสัยอาบิเจ็บบ้านที่ถ้าเนี่ยนะจีปะเทียนบาลุสัยในน้องกระทรวงโฆษณาการของพลเมืองในสมัยนู้นจีปะเทียนสมัยนู้นคือปะเทียนโฆษณาการคือลูกคูนำไอปะเทียนศิลปะคือมีมดสาวหาตรีนึงลูกม้อมนึงลูกไก่ขอบคุณตาลูกใส่อาไปเจออัมพีตุนิตีหรือบ่ลูกสาวเห็นลูกไก่ได้หรือเต้ตากดกันหมกดำนายอย่างไว้ได้หรือขนมกระซวงจะมีลูกใส่หนอจะลูกสาวนั่งตำแหน่งก็ที่ประเทศไทยนั่งคางในปุ่นจะมาเรียงไอ้ลูกมอมนั่งลูกกายขยมดังคุณตาลูกใส่บันดังอันปีรัชญาสมปวนกบกรองนั่งจัดตั้งระบบกระทรวงคุสนาการนั่งพอดมีนได้ลูกใส่ทุกการนั่งตินุได้หรือเต้จะขยมมันเสาดันไปขอบคุณตาเนื้อปีได้ลูกเพื่อกิจการหรือขนมกระทรวงนู่ตาการเงินได้ลูกใส่เพื่อให้นางการเงินได้ลูกใส่เพื่อในประเทศเวียดนามกิจการโดยขณีหรือก็มีแหลกนักเข้าขณีจะกิจการโดยขณีมีเนี่ยจมเรียงโดยขณีหนึ่งอันกิจจุคลาคลาคุณลูกเสือบ้านไปเจอไหมไม่ถ้าลูกเสือบ้านอ่านอัตบอตตามบทจุสายตามบทจุอัตบอตสายตามบทจุถ้าลูกเสือไปเจอบ้านนี่ถ้าอัตบอตได้ลูกเสืออ่านตามบทจุนึงคือจีอัตบอตมีคำซา
យ៉ាងដូចម្ដេចនិយាយពាក្យអ្វីបាទអត្តបទនោះនិយាយពីលើកតម្កើងប្រជាជនយើងជីកបលាយលើកទនុកជីកបាត់យកការឬពីបាត់បរិញ្ញាអីខ្ញុំចាំបាទបាទអរគុណតើអត្តបទនេះអ្នកណាគេជាអ្នកបកគលឲ្យលោកស្រីអានហើយអ្នកណាជាអ្នកនិពន្ធអត្តបទនឹងឬក៏ទទួលខុសត្រូវលើអត្តបទនោះបាទមុននឹងលោកស្រីអានតាមវិសុទ្ធអត្តបទហ្នឹងមានឈ្មោះហានជាអ្នកនិពន្ធហើយអ្នកផ្សេងផ្សេងទៀតខ្ញុំអត់ចាំយកមកឲ្យអានលោកសិស្សអាចបញ្ជាក់បានទេថាប្រធានវិទ្យុនៅពេលនោះជាអ្នកណាបាទខ្ញុំចាំមិនច្បាស់ដែរប្រធានពេលនោះអាចលោកហ៊ុននឹមកាន់ខ្លែងនឹងអរគុណតើតិនតនឹងអ្វីដែលលោកសុយបានបញ្ជាក់អំពីមិនតើតិននឹងការផ្សព្វផ្សាយតាមវិទ្យុតើរាល់ព័ត៌មានអត្ថបទដែលលោកសុយបានអានទៅអស់នោះគឺលោកសុយអានទាំងស្រុងឬក៏លោកស្រីបានទទួលបញ្ជាពីថ្នាក់លើឲ្យមានការកែប្រែដោយបុគ្គលណាមួយមុនធ្វើការអានឬក៏មានការត្រួតពិនិត្យពីបុគ្គលណាមួយមុនធ្វើការអានឬក៏លោកស្រីបានទទួលឲ្យអានតាមវិសុទ្ធតែម្ដងឬក៏មានការត្រួតពិនិត្យពីបុគ្គលណាសិនមុនធ្វើការអានឬយ៉ាងម៉េចបាទចាខ្ញុំអត់ដឹងដែរដឹងតែវាយកឲ្យអានខ្ញុំអានសារចុះសារឡើងបានឡើងអានដាក់ជុំថតជាសំឡេងអរគុណតើលោកស្រីមានដែលបានស្ដាប់ឮសំទោសបានអានអត្ថបទតាមវិសុទ្ធនឹងមានដែលឮអំពីពាក្យថាបរាជ័យរបស់លន់ណល់ជិចបរាជ័យពួកចក្រពត្តិអាមេរិកតើទេបាទចាដែលឮលោកស្រីដែលបានឮពាក្យថាជ័យជំនះថ្ងៃ17ខែមេសាឆ្នាំ1975ហើយអានតាមវិសុទ្ធនឹងមានបានប្រើពាក្យនឹងញឹកញាប់ដែរទេឬក៏យ៉ាងម៉េចបាទចាបានឮចាំមិនអស់ដែរជួបពាក្យថាមហាលោកផ្លោះមហាអស្ចារ្យតើលោកស្រីបានធ្លាប់ឮធ្លាប់បានឃើញធ្លាប់បានអានតាមវិសុទ្ធពាក្យនឹងដែរទេបាទមហាលោកផ្លោះមហាអស្ចារ្យចាធ្លាប់ឮប៉ុន្តែមិនដែរបានអានទេជាពាក្យថាការតស៊ូវណ្ណៈគួរមានគៀននយោបាយរបស់បកយុទ្ធសាស្ត្ររបស់បកតើពាក្យទាំងនេះលោកស្រីបានឮធ្លាប់បានអានតាមវិសុទ្ធដែរទេចាមិនធ្លាប់ទេអរគុណចុះពាក្យមេដឹកនាំរបស់បកគុំនីកម្ពុជាដូចជាលោកនួនជាលោកអៀងសេរីលោកខៀវសំផនលោកសេចអៀងធិរិតនិងមេដឹកនាំមួយចំនួនទៀតតើឈ្មោះរបស់លោកមេដឹកនាំទាំងអស់នោះលោកស្រីធ្លាប់បានអានជាញឹកញាប់នៅក្នុងអត្ថបទផ្សាយតាមវិទ្យុនោះដែរឬទេបាទចាអត់ធ្លាប់ទេតែបែបបានអានទេអរគុណចុះសកម្មភាពរបស់មេដឹកនាំរបស់បកគុំនេះកម្ពុជាដែលខ្ញុំបានរៀបរាប់ឈ្មោះអំបញ្ញមិញនេះតើសកម្មភាពរបស់គាត់លោកស្រីធ្លាប់បានអាននៅក្នុងអត្ថបទតាមវិសុទ្ធនោះដែរឬទេចាមិនធ្លាប់ទេអរគុណចុះពាក្យថាកំតិចខ្មាំងពាក្យថាខ្មាំងស៊ីរុំទីក្នុងពាក្យថាក្បត់បដិវត្តជន់ក្បត់ពាក្យទាំងអស់នេះ
លោកស្រីធ្លាប់បានអាននៅក្នុងអត្ថបទពីដែលផ្សាយវិទ្យុនោះដែរឬទេតែមិនធ្លាប់ទេអរគុណខ្ញុំសូមសួរសំណួរមួយទៀតលោកស្រីសសៀកបាននិយាយដូចតទៅនេះខ្ញុំសូមដកស្រង់កាលពីឆ្នាំកាលពីថ្ងៃ15ខែសីហាមុននៅក្នុងពេលធ្វើសកម្មភាពរបស់គាត់នៅចំពោះមុខអង្គជំរះនៅពេលថ្មីថ្មីនេះគឺគាត់ឆ្លើយនៅទីនេះនៅក្នុងសកម្មភាពនៅទីនេះខ្ញុំយកឯកសារ E1/108.1 បាទគាត់ឆ្លើយនៅវេលាម៉ោង14:19:04បាទជាភាសាបារាំងត្រង់ទំព័រ EN92ជាភាសាអង់គ្លេស80/81ជាភាសាខ្មែរត្រង់ទំព័រ67ក្នុងនេះនេះគឺគាត់ចង់និយាយអំពីការអប់រំរៀនសូត្រការឈានពានរបស់បរទេសហើយនឹងការតស៊ូការពារទឹកដីតើនៅសម័យនោះលោកសីធ្លាប់បានលើពាក្យទាំងអស់ហ្នឹងគឺមានការតស៊ូរបស់បកគណីកម្ពុជាដើម្បីទឹកដីឬក៏ដើម្បីអ្វីចាបានលើដើម្បីទឹកដីអរគុណលោកស្រីខ្ញុំមានសំណួរ5សំណួរទៀតលោកប្រធានមុននឹងខ្ញុំបញ្ចប់ការសួរសំណួររបស់ខ្ញុំលោកស្រីសតនំសែមខ្ញុំសូមបន្តសំណួររបស់ខ្ញុំចុងក្រោយនេះលោកស្រីគឺតើតើនឹងបញ្ហានៃការរៀបអាពាហ៍ពិពាហ៍នៅពេលលោកស្រីអានអត្ថបទតាមវិទ្យុតើលោកស្រីមានដែលបានលើពាក្យដែលគេនិយាយក្នុងអត្ថបទនោះថាការរៀបអាពាហ៍ពិពាហ៍អំពីការតើតើនឹងការមិនអោយអនុវត្តគ្រប់បូជាសាសនាឬក៏តើតើនឹងបញ្ហាជំនឿប្រជាជនឬក៏មានបញ្ហាការបង្អត់បាយអីដែលលើពាក្យនេះតើទៅនៅក្នុងអត្ថបទដែលរុស្សីផ្សាយតាមវិទ្យុនោះបាទចាមិនដែលលើទេអរគុណសួរមួយទៀតចង់សួរលោកស្រីថាតើលោកស្រីដែលបានអានអត្ថបទសន្ទរកថាឬក៏បទសេចក្តីថ្លែងការណ៍ណាមួយរបស់មេដឹកនាំបកគំនិតកម្ពុជាដែលមានឈ្មោះដូចខ្ញុំបានរៀបរាប់ខាងលើនេះតេតិនតនឹងមេគៀននយោបាយរបស់បកតើលោកស្រីដែលបានអានអត្ថបទនេះនៅពេលផ្សាយតាមវិទ្យុដែរទេចាមិនដែលបានអានទេបាទសូមសួរសំណួរទី3សំណួរទី3តើលោកស្រីដែលបានឮសំឡេងប្រជាជនដែលគេសម្ភាសដែលបត់យកការយកឲ្យលោកស្រីដើម្បីចាក់ផ្សាយតាមវិទ្យុនោះដែរទេបើសិនជាមានតើអត្ថបទនោះតើតឹងនឹងអ្វីបាទបទយកការដែលជាសម្លេងសៃអាត់ថតសម្លេងការសម្ភាសប្រជាជននៅសម័យនោះ